はい。<Bye. S 2> Bye. ជំរាបសួរសាស្ត្រស្ដីប្រិមត្តទាំងឡាយតាចិត្តទាំងឆ្ងាយតាថ្មីទាំងចាស់អេដមីនថៃនេះមកទៀតហើយថ្ងៃនេះអេដមីននឹងមកសម្រាយបន្តនៅភូមិទី16នៃរឿងប្រាណីងផ្សងការហើយមុននឹងចូលទៅការស្មរាយរឿងអេដមីនចង់ប្រាប់ពី True ID បន្តិចអេប True ID គឺជាអេបមួយដែលមានខ្សែភាពយន្តព័ត៌មានការប្រកួតបាល់ទាត់ហើយក៏មានរឿងដែលអេដមីនសម្រាយនៅក្នុងនោះដែរអ្នកទាំងអស់គ្នាអាចទស្សនាបានដោយសេរីអញ្ចឹងទាញយកមកប្រើម្នាក់មួយមកណាមានទាំងក្នុង App Store ហើយនិង Play Store ហើយមកងៀថ្មីមានទីកាថ្មីអ្វីៗអ្វីៗកាន់តែ នេះនៅលើ Play Store និង App Store បានឲ្យស្រីដើម្បីទស្សនាមេត្តកាស្នាដៃគុនខ្មែរដែលមាននៅលើ TrueID តែមួយគត់ចាំអីទៀតកំសាន្តជាមួយ TrueID ឥឡូវនេះ នៅដើមភៀទី16នេះយើងបានឃើញសេនាចំណិត្តរបស់គោវុនភ ்ச ោនឹងបានត្រឡប់មកពីបន្ទាយវាំងជួវិញហើយគេកំពុងតែឈប់តាមផ្លូវផឹកទឹកបន្តិចប៉ុន្តែពេលដែលគេរៀបនឹងធ្វើដំណើរបន្តកូនចៅចំណិត្តរបស់លោកម្ចាស់កូននោះស្្នាប់តែដកដាវចេញមកតែម្ដងដោយសារតែមុនពេលដែលពួកគេបានមកទីនេះលោកម្ចាស់កូននោះបានបញ្ជាឲ្យຈັດការសេនាចំណិត្តរបស់ឪពុកខ្លួនចៅទៅពេលដែលត្រឡប់មកវិញនោះអញ្ចឹងហើយកូនចៅរបស់លោកម្ចាស់កូននោះក៏បានຈັດការសេនាចំណិត្តនោះចៅទៅកូនចៅរបស់លោក នោះមិនអាយយកឈ្មោះបានឡើយគេក៏បានបានបាត់បងជីវិតនៅពេលនេះឯងហើយពេលដែលគោវុនភចូលបានឡើងដំណែងនេះហើយគាត់ខឹងខ្លាំងណាស់លោកម្ចាស់កូនក៏បានកោះហៅពុកថាសេនានោះទៅទទួលសំណុកពីប្រាណៀងភចូលកាងអញ្ចឹងហើយពេលដែលគេបានដឹងរឿងគេក៏នាំគ្នាដេញចាប់សេនាចំណិតនោះប៉ុន្តែសេនានោះក៏បានរត់គេចថែមទាំងបានតរដៃជាមួយនឹងសេនាផ្សេងទៀតអញ្ចឹងហើយបានគេស្លាប់បែបនេះដល់អញ្ចឹងគោវុនភចូលនោះក៏បានប្រាប់ឯកូនប្រយ័ត្នប្រយែងជាងមុនព្រោះថាផេនាកាអាចនឹងផ្លាស់ប្ដូរបានហើយ ទោះសម្បត្តិពីលោកម្ចាស់កូនដែលគេមានតសេថាគេបានសម្ឡាប់ सेना ជំនិតរបស់ឪពុកគេឲ្យដើម្បីបំបាត់មាត់ព្រោះថា सेना នោះបានដឹងរឿងថាម៉ោយ៉ងនឹងមកពីសិលាហើយមករយៈនេះពួកគេត្រូវតែសម្ងំសិនមិនអាចជួបគ្នាញឹកទៀតបានទេដើម្បីឲ្យក្រុងការនោះបានស្រេចហើយបើសិនជាអ្នកគ្នាក៏ត្រូវតែទ្រាំសិនដែរបន្ទាប់មកម៉ោយ៉ងក៏បានតសេសវុតមួយភ្នាមកព្រះនាងដែលនាងមានតសេរៀបរាប់ថាខ្ញុំដឹងថាព្រះនាងបានទុកចិត្តខ្ញុំទេប៉ុន្តែនៅចុងក្រោយនេះខ្ញុំនឹងបញ្បង្ហាញពីភក្តីភាពចំពោះព្រះនាងខ្ញុំបានដឹងពីទីតាំងរបស់ រំជន់ច្បងងៃរំពេៃនោះដែរលោកម្ចាស់សាក៏បានមកទីនេះដើម្បីរៀបការថាសេនាចំណិតរបស់គោវិនឈូហ្នឹងបានត្រឡប់មកពីបន្ទាយវាំងជូវិញហើយទាំងបាត់បង់ជីវិតព្រះនាងពេលតែបានលើកទទួលតំណែងហ្នឹងហើយរៀងស្មុកស្មាញណាស់គិតឡើងយល់បរោយចំណៃអៃអនដាឡើងនេះវិញនៅប្រយុទ្ធនៅឡើយទេដោយការនៅចុងភៀកទី15អញ្ចឹងលូដល់យប់ឡើងម៉ូយ៉ងក៏បានប្រៀបកូនចៅឲ្យត្រៀមខ្លួនសម្រាប់ព្រះនាងទៅនាងគិតថាអ្នកចំណិតរបស់ព្រះនាងតាំងប្រមាណហ្នឹងបាន កូនតូចនេះវិញយប់នេះដែរម្ដាយអនដាលគាត់ក្អកខ្លាំងមែនតែនហើយពេលដែលកូនតូចហ្នឹងបានងើបចេញទៅដងទឹកម្ដាយអនដាលក៏បានស្ទាបខ្សែអ្នកគាត់បានក្អកដាក់មិញហ្នឹងដូចរឿង3សាមសើមគាត់ក៏ដឹងបារៃតែគាត់ក្អកឈាមហើយគាត់ក៏បានលេកមិនឲ្យកូនតូចនេះបានដឹងឡើយខ្លាចតែគាត់ទៅចាស់អនដាលមកទេនេះម៉ូយ៉ងឯនេះហ្នឹងនៅចានព្រះនាងរហោដល់ភ lũ ក៏បានឃើញព្រះនាងមកដែរនាងក៏គិតថាអាយុព្រះនាងមិនតាន់អស់នៅយប់នេះទេមិញតែ ឯងថាតើអ្នកណាជាអ្នកបញ្ជាសារធាតុមកតែអ្នកគ្រប់គ្រងនោះហ្មនស្រដីប្រាប់ឡើយដល់អ៊ីចឹងព្រះនាងក៏បានបញ្ជាឲ្យទៅនាំយកគ្រួសាររបស់អ្នកគ្រប់គ្រងនេះមកទីនេះទាំងអស់មកចាំមើលមើលគ្រួសារស្លាប់ប្រហែលអ្នកបានសុខចិត្តសារធាតុអនដាលពេលដែលបានឃើញបែបនេះគេទ្រាំមិនបានទេគេក៏បានអោសដៃព្រះនាងនោះទៅនិយាយគ្នានៅកន្លែងស្ងាត់បន្តិចគេមិនចង់ឃើញព្រះនាងនោះសម្ لاء មនុស្សដែលគ្មានកំហុសទេទៅយកគ្រួសារគេមកគំរាមមែនតែព្រះនាងថាក្នុងនាមជាព្រះនាងព្រះនាងត្រូវតែធ្វើបែបនេះតួអស់ជីវិតប្រហែលក៏ព្រះនាងត្រូវតែធ្វើដែរដើម្បីបញ្ជាក់ ពីតងបွက်ខោរបស់គោវនភជោពួកគេគឺជាគ្រួសារជនក្បត់ច្បាប់ប៉ះគឺច្បាប់ហើយអនដាលតបថាគេមិនបានស្គាល់ច្បាប់អីទេប៉ុន្តែគេចង់សង្រ្គោះសមាជិកគ្រួសារដែលគ្នាមិនដឹងអីគេបានដឹកឃើញទៅខ្លួនឯងកាលនៅក្មេងនោះចាស់ចាស់ឆ្លោះគ្នាចោតគ្នាជាជនក្បត់ហើយចុងក្រោយអ្នកភូមិរបស់គេរួមទាំងខ្លួនគេនឹងក៏ត្រូវជួបទុកវេទនីគេមិនចង់ឲ្យព្រះនាងធ្វើអញ្ចឹងដែរទេព្រះនាងក៏បានរំលឹកថាមុនពេលដែលព្រះនាងជាព្រះនាងត្រង់គឺជាឃាតក៍ដែលត្រូវសម្លាប់ រយោបទាំងអស់នេះគឺមកពីគោវនភជោអារម្មណ៍ឈឺចាប់ទាំងអស់វាស្ថិតនៅក្នុងទ្រូងណឡើយទេມັນទាន់បាត់ទៅណាឡើយអញ្ចឹងហើយព្រះនាងនឹងខ្លាចជាគោវនភជោដែរដើម្បីចាប់បានគោវនភជោអនដាលពេលតែបានលើហើយអាណិតប្រពន្ធខ្លោចចិត្តគេនឹងមិនឲ្យប្រពន្ធគេខ្លាចដូចជាគោវនភជោឡើយបន្ទាប់មកអនដាលក៏បានដាវសម្ណើទៅអ្នកគ្រប់គ្រងនៅបន្ទាយវាំងជូនោះរួយហើយគេក៏បានសម្ລັບចោលភ្លាមៗតែម្ដងណាមិនកើតអ្វីច րան ឡើយអនដាលនេះ lang ចង់ម៉ងអនដាលក៏ត្រូវព្រះនាងខឹងជាខ្លាំងមិនក៏ធ្វើបែបនេះមិនចេះគិតអីសោះអញ្ចឹងនិយាយទៅពេល ណាត់មកគូនឹងណាស់អอนដាលគេមានសំណដានជា slot boat មេតាសំណៅបនៃច្រើនហើយរងថ្ងៃហ្នឹងគេខ្លាចជាបែបនេះដីសារតែចង់ការពីប្រានាងអាព្រះនាងក្នុងនាមជាបត្រីព្រះរាជាត្រង់ហ្នឹងត្រូវតែលើកយកច្បាប់លើកយករឿងនយោបាយមកនិយាយមិនមែនចេះតែធ្វើទេដល់អ៊ីចឹងហើយព្រះនាងក៏បានបញ្ជាឲ្យអอนដាលហ្នឹងត្រឡប់ទៅរៀបចំវិញទៅកំឡុងពេលហ្នឹងដែរក៏មានអ្នកណោមខ្សែពីរាជវងឹងបានមកប្រាប់ឲ្យព្រះនាងបានដឹងថាមានបន្តាយផ្សេងៗទៀតនឹងចាប់ផ្ដើមបះបោរដែរហើយដូច្នេះហើយព្រះនាងត្រូវតែរៀបចំតបឲ្យបានលឿនដើម្បីកុំឲ្យពួកជនក្បត់ nga pmai pramo khnie ban chran on dal ko ban da ma prab aoy preang nieng yeung te riet thini veng te tuk rueang riep cham toap ay ke te chaw ke dang kho hai ke som toh da ke ban somlap neak krop krong neuvang chu ni hai ke som nang a man mean som khnong niem che bdaei te keu som khnong niem che pramo kong ka pe riet thini ay kru sa veng na muoy a keu mean tae preang nieng te da dang tha epok kon ke nu a chang ket tveu avai ban to teut doch nea hai preang nieng ko ban yeung talap te riet che veng veng te tam avai da on dal ban som neuv riet balang veng preang riet che ban taing tang damnaing thmei muoy ay lok macha kun keu tha chang គេណោះទៅការពារនៅព្រំដែនខាងជើងព្រះអង្គបានយកលេះថាពួកខាងជើងហ្នឹងធ្លាប់ឈ្លានពានអញ្ចឹងហើយឲ្យខ្លាយពួកនោះមកឈ្លានពានម្ដងទៀតតាមពរះគឺព្រះអង្គចង់បបៃឲ្យកូនគេហ្នឹងចេញពីគ្នាសោះចំណែកឯតํานៃជាប្រមុខអង្គរៈការពារព្រះរាជាវិញគឺបានធ្លាក់ទៅលើប្រានាងភ jong កាងវិញហើយព្រះរាជាថាទុកតํานៃជាប្រានាងនឹងម្ដុំសិនត្រូវតែការពាររាជាវាំងក៏ដូចជាគ្រួសារវាំងហ្នឹងឲ្យមានប្រសិទ្ធភាពយ៉ាស់យ៉ាស់លោកម្ចាស់កូនឲ្យនឹងគោ ហើយមហាថ្លកនៅលួយស្តាបានទាំងអស់ដែលព្រះនាងឲ្យនឹងព្រះរាជានោះមានគំនិតតាមដានកលសម្ពន្ធយេរុឲ្យជាប់នៅព្រឹកនេះដែរលោកម្ចាស់កូននោះក៏បានឈិតមកលេងមកយងខានជួបគ្នា3ថ្ងៃហ្នឹងมันមិនមែនដូច3ឆ្នាំទេគឺថាដូច10ឆ្នាំតែម្ដងហើយមកយងវិញក៏បាននិយាយថាខ្ញុំនឹកលោកម្ចាស់ណាស់លោកម្ចាស់កូនក៏តបថាបានបាយប្រាប់បងនៅអវ័យដែលបងបានដឹងរួចហើយទេរួចហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានថើបគ្នាយ៉ាងផ្អែមល្ហែមផ្អែមមាត់តែมอง ព្រះមោយយ៉ងថា២៣ថ្ងៃទៀតគោកកាយានឹងបានឃើញស្ដេចថ្មីហើយរីឯព្រះនាងឯណេះកំពុងតែប្រជុំជាមួយនឹងលោកម្ចាស់សាហើយនឹងលោកម្ចាស់យ៉នព្រះនាងនឹងដឹងច្បាស់ណាស់ថាពេលដាហ្គោវនភជោនោះមានអារម្មណ៍ថាមិនណៃដងចាំយូរទៀតបានគេនឹងចេញសកម្មភាពតែម្ដងហើយលោកម្ចាស់សាថាទិហេនផ្ទាល់ខ្លួនរបស់គោវនភជោនោះខ្លាំងខ្លាំងណាស់នៅមានទិហេនរបស់គោលសម្ព័ន្ធ២ទៀតដែលបានចូលដៃគ្នាជាមួយនឹងគោវនភជោពួកយើងអាចនឹងពិបាកតទល់លោកម្ចាស់យ៉នវិញបានផ្ញើសារ ហើយណាក៏ដល់ថ្ងៃអីទៀតដែរມັນបានមកដល់ដូច្នេះហើយព្រះនាងណាត្រូវតែពន្យាពេលសិនមិនបានហើយព្រះនាងណាត្រូវតែຕົកចិត្តទៅលើអនដាលថាគេនឹងមកពីការប្រយុទ្ធវិញតាន់ពេលដែរឥឡូវនេះដែរអនដាលហើយនឹងក្រុមសេនារបស់គេនឹងកំពុងតែនាំគ្នាប្រយុទ្ធពីបន្ទាយមួយចូលបន្ទាយមួយលហូតឲ្យតែបន្ទាយណាបាក់បោគឺដងតែបាញ់កាប់ចាក់ហើយ ត <heliser> ំរ um ំតែប្រយតចំហ្នឹងដាវរបស់អនដាលហ្នឹងពោពេញទៅដោយជាមស្រ័យស្រោប lang ជោគជោគទាំងដាវជោគទាំងមនុស្សនៅយប់នេះដែរម្ដាយអនដាលឯណេះវិញគាត់នៅតែបន្តក្អកជាមទៀតអ៊ីចឹងហើយកូនតូចក៏បានដឹងរឿងនេះហើយម្ដាយអនដាលក៏មានបំណងចង់ចាក់ចែងពិភពនេះទៅលេងរាធានីម្ដងមានអារម្មណ៍ថាគាត់ទៅលេងកូនជាលើកចុងក្រោយមិនទេនៅយប់នេះដែរយើងបានឃើញមច្ាសស្រ្តីនោះបានធ្វើដំណើរមកជួបជាមួយនឹងโกវិនភជោនៅលួយជួបគ្នាទៀតឯតតតែបានព្រះនាងបានរំខានថាបើសិនជាមានការបងហោជាមនៅក្នុងវែងบทរបស់ទ្រងហ្នឹងគ្មានអ្នកណា នៅជួយការពីអញ្ចឹងហើយទើបត្រង់មកសម្អីគោវនជោហ្នឹងណាសន្យានឹងត្រង់បានអត់ថាជួយការពីបរិជ្ជបត្តិតូចគោវនជោហ្នឹងក៏បានសន្យាហើយស្នេហាពួកគាត់ទាំងពីរអ្នកហ្នឹងណាមើលទៅក៏ផ្អែមល្ហែមនឹងគ្នាណាស់ដែរគ្រាន់តែមានអារម្មណ៍ថាគោវនជោហ្នឹងឆ្លងមកចាស់ស្ត្រីជាងមកចាស់ស្ត្រីឆ្លងគាត់វិញលុបពេលដែរមកចាស់ស្ត្រីយាងទៅព្រះវិហារវិញស្រាប់តែសេនារបស់ព្រះនាងផ្សងកាហ្នឹងបានមកទទួលមកចាស់ស្ត្រីតែម្ដងលួយជួបគ្នាហេឥឡូវសូមជួបជាមួយបន្ត ព្រះនាងថាទោះបីជាបរិជ្ជបទទាំងពីរអ្នកនោះមានម្ដាយខុសគ្នាប៉ុន្តែពួកត្រង់ស្្និតស្នាលគ្នាណាស់ហើយបរិជ្ជបទច្បងអាចនឹងឲ្យតំណែងជាអ្នកក្រុងរាជបន្ទប់នោះទៅបរិជ្ជបទតូចបានព្រះនាងចាំងឲ្យម្ចាស់ស្ត្រីនោះរើសយកខាងអ្នកឈ្នះទៅបើមិនជាចាំងឲ្យបុត្រត្រង់នោះបានក្រុងរាជនោះម្ចាស់ស្ត្រីក៏បានសួរថាគិតថាគុលសម្ព័ន្ធយេរូសាឡិមមែនព្រះនាងតបថាត្រូវហើយគឺបីតែឪពុករបស់ម៉ូយ៉ងដែលជាមេក្រុមគុលសម្ព័ន្ធហ្សូណូក៏បានមកខាងព្រះនាងអស់ដែរម្ចាស់ស្ត្រីគ តែក៏បានមកប្រាប្រ ਲੈ បៃតើលឺឪពុកម៉ៅយ៉ងគាត់ដឹងថាឪពុកម៉ៅយ៉ងនោះជាមនុស្សមានមហិច្ឆតាណាអញ្ចឹងហើយយករឿងមាសប្រាក់មកនិយាយជាមួយតើគឺថាឆាប់ត្រូវគ្នាជាមិនខានតែគាត់នោះបានធ្វើពើជារកឃើញប្រាក់ដែរឪពុកម៉ៅយ៉ងបានបាននោះមកវិញហើយហើយគាត់ថារឿងនោះមិនទាន់បានប្រាប់ព័ត៌មានឲ្យដឹងទេគាត់តាមទាំងនិយាយទៀតថាក្នុងកំឡុងពេលដែលវឹកវរសង្គ្រាមគ្នាឯងបែបនេះជួយគល់សម្ពន្ធខ្លួនឯងគឺអតិភិបជាងនិយាយមកគឺថាត្រូវចិត្តឪពុកម៉ៅយ៉ងណាដល់អញ្ ហើយពេលដែលបៃដារបស់ម្ចាស់ស្ត្រីបានមកទីនេះដែរលោកម្ចាស់សាក៏សុំចេញទៅវិញព្រោះថាគាត់មានកិច្ចការដែលត្រូវធ្វើឯឪពុកមោយងហាក់ដូចជាលាក់លៀមអ្នកលៀមរឿងអីមួយអញ្ចឹងហើយបៃដារបស់ម្ចាស់ស្ត្រីហ្នឹងក៏បានសួរថាមានរឿងអីដែរខ្ញុំឲ្យនឹងគោវុនភ្យោមិនដឹងមែនទេស្រាប់តែឪពុកមោយងហ្នឹងក៏បានតបទាំងខឹងថាមិនមកសួរខ្ញុំអញ្ចឹងខ្ញុំមិនមែននៅក្រៅមកក្កប់របស់កុលសម្ព័ន្ធយេរូទេហើយខ្ញុំត្រូវប្រាប់គេឲ្យដឹងគ្រប់រឿងដែរមែនរួយហើយគាត់ក៏បានដើ បានប្រម្ចាស់ស្ត្រីថាកូនគិតត្រូវហើយមើលតាមឫកពារបស់ឪពុកម៉ូយ៉ងទៅឆ្បាស់ណាស់គេប្រកាសជិះនៅខាងព្រះរាជាពីរអ្នកកូនគេនឹងចូលតាក់ព្រះនាងផ្សងងាងទៀតហើយបែបនេះម្ចាស់ស្ត្រីមិននឹងនៅស្ងៀមបានទៅត្រង់តែត្រូវតែធ្វើគ្រប់យ៉ាងដើម្បីបរិយច្បတ်ទៅយើងបាយទៅគោវិញចូលវិញគេមិនណៃរងចាំយូរទៀតបានទេលោកម្ចាស់កូនណាក៏ត្រូវបានប្របាយឲ្យទៅមុខកោះត្រូវនឹងឯជីដែរអញ្ចឹងហើយយប់នេះគាត់នឹងចេញប្រតិបត្តិការហើយបន្ទាប់មកគាត់ក៏បានយាងចូលគាត់ស្ដាយប មានខ្វល់អីទាំងអស់ហើយត្រង់ហ្នឹងតែមតាមធ្វើភ្លេចទៀតហ្នឹងណាថាចង់ហៅគោវនឈោហ្នឹងមកជួបដើម្បីអីបានបន្តិចមកតើព្រះអង្គថាអូណាឃើញវិញហើយគឺថាមានកណ្ដោហ្នឹងរត់ពេញរាជវាំងតែម្ដងហើយព្រះអង្គហ្នឹងចង់ឲ្យគោវនឈោចាប់គ្រានោះដែរព្រះនាងឈោកាងក៏បាននាំខ្លួនមហាឆ្លឹកចូលមកទីនេះរួយហើយក៏បានទូលព្រះរាជាថាខ្ញុំមិនចាស់ចាប់បានកណ្ដោឡើយដែលវាបានទៅប្រាប់គោវនឈោថាព្រះអង្គហ្នឹងត្រូវការឆ្នាំព្រះនាងមានបន្ទូលបែប លោកពេដែរមហាឆ្លឹកនោះចង់និយាយកាយខ្លួនឲ្យល្អមកវិញព្រះនាងក៏បានយកដាវនោះវត្តចំកមហាឆ្លឹកតែម្ដងធ្វើឲ្យគេនោះបាត់បងជីវិតភ្លាមភ្លាមរួយហើយព្រះនាងក៏បានយកដាវមកជង់កគោវនឈោហើយក៏បានប្រាប់ឲ្យស្នាមនោះជាងទៅដំណាក់វិញចុះលោកម្ចាស់កូនវិញដល់ដំណឹងលួនហ្មងថាឪពុករបស់គេនោះត្រូវបានជាប់ខុំខាំងនៅក្នុងរាជវាំងបាត់ទៅហើយបើរឿងរាយវាទៅជាបែបនេះទៅហើយតើឲ្យគេអាចអ្នកបះបោជំនួសឪពុកគេក៏បានដែរគេក៏បានឲ្យកូនចៅរបស់គេ ឈរចាំស្វាកុមនៅវត្តទ្វាជាស្រាញ់តែព្រះនាងបានប្រាប់ឲ្យលោកម្ចាស់កូននោះនាំតបទៅវិញទៅចង់បះបោរហ្នឹងត្រូវមានទោសលោកម្ចាស់កូនថាព្រះនាងកំពកាយពេកមើលនេះហាមមិនមែនជាការបះបោរទេកូនឯណោះដែលដឹងថាអ៊ើជាប់ខំខៀងហើយនៅអង្គុយស្ងៀមទៀតបាននោះព្រះនាងក៏បានប្រាប់វិញ Governor Pyoa កំពុងតែសនធានីជាមួយនឹងព្រះរាជាតែសនធានីគ្នាចប់ហើយគាត់នឹងត្រឡប់ទៅផ្ទះវិញលោកម្ចាស់កូនក៏តបថាបើអ៊ីចឹងគេនឹងនៅរង់ចាំតទៅឪពុកគេត្រឡប់ទៅវិញរឿងក៏បានកាត់មកព្រះរាជាព្រះអង្គបានប្រាប់ Governor Pyoa ថា ពេលនេះប្រហែលជាលោកម្ចាស់កូនណាកំពុងតែនៅជុំមួយក្នុងសេនាបត្យខ្លួនរបស់គេហើយគោវនភឿវក៏អឿតែម្ដងរួចក៏បាននិយាយតបថាព្រះអង្គឃើញអត់គេជាកូនកាត់ទញ្ញូណាព្រះរាជាពេលរបានលឺហើយសណ្អស់ហ្មងមិនបានគោវនភឿវហ្នឹងឯងចង់បានរីកបាលាំងម៉េគោវនភឿវក៏តបព្រះអង្គណានៅលើរីកបាលាំងយូរពេលយាយព្រះរាជារត់តែសង្វេកហ្មងព្រះអង្គក៏បានសួរថា"លោកមានដឹងអត់ថាកុលសម្ព័ន្ធខ្វាណោនៅខាងណាកុលសម្ព័ន្ធខ្វាណោហ្នឹងគឺជារបស់ ហើយឲ្យកូនគេនឹងពិភាក្សាគ្នារួចយ៉ាងហ្នឹងពេលនោះដែរព្រះនាងថែមទាំងបានដឹកលោកម្ចាស់កុនថាម្ចាស់សត្រីហ្នឹងគឺជាខ្សែស្ដាច់រឿងអីហ្នឹងត្រង់ទៅក្រឡកុលសម្ព័ន្ធយេរូហើយសុកចិត្តក្បត់ព្រះរាជានោះចំណាយឯលោកម្ចាស់សាក៏បានយកដំណឹងនេះមកกราบទូលព្រះរាជាកុលសម្ព័ន្ធសុនោបានចោះចូលជាមួយយើងឯងกราบទូលនោះមិនដែរគូវនព្យូមនុស្សស្រីដែរខ្លួនឯងខំឆ្លាញណាឥឡូវមកក្បត់នៅពេលបែបនេះទៀតព្រះរាជាក៏បានឲ្យគូវនព្យូហ្នឹងសម្លាយចិត្តទៅចង់ រឿងក៏បានកាត់មកពេលដែលលោកម្ចាស់សាននោះបានចេញមកខាងក្រៅវាំងម្ដងគាត់បានមកប្រាប់លោកម្ចាស់កូនថាទំលាក់អាវុធចុះទៅនេះជាបញ្ជារបស់គោវណ្ណជោប៉ុន្តែលោកម្ចាស់កូននោះមិនជឿទេគេគិតថានេះគ្រាន់តែជាការកុហកតែប៉ុណ្ណោះព្រះនាងក៏បានមកប្រាប់បន្ថែមលោកគ្រូអ្វីៗគឺចាប់អស់ហើយលោកម្ចាស់កូនតបវិញនៅទេភ្នាក់ងាររបស់ខ្ញុំមិនទាំងតวนបានចាប់បានផងបន្ទាប់មកលោកម្ចាស់កូននោះក៏បានដកដាវចេញមកប្រយោជន៍ជាមួយនឹងព្រះនាងភ្លៀងកូនចៅទៅពេលដែលបាន គេចូលមកប្រយោជន៍ដែរទៅប៉ុន្តែទើបតែប្រយោជន៍គ្នាមិនទាំងទាន់បានកដៅដាវផងក៏មានព្រួយជាច្រើននោះបានតម្រង់មកទីនេះព្រោះថាអនដាលគេបានមកតាំងពេលវេលាឡំមក aléik មកមកយ៉ងវិញនាងបានឲ្យឪពុករបស់នាងចេញពីទីនេះទៅនៅទៀតមិនបានទេហើយនាងវិញទៅត្រូវនៅជួយមនុស្សម្នាក់សិននាងធ្វើនេះចាត់ទុកថាជាការសងកូនដល់ឪពុករបស់នាងនោះបានចិញ្ចឹមនាងរហូតមកដល់ថ្ងៃនេះឪពុកម៉ូយ៉ងក៏បានចាក់ចេញទៅជាមួយនឹងកូនចៅរបស់ម៉ូយ៉ងយាងបកទៅរីជាវែងវិញ គុំខាំងអោឲ្យហើយក៏មានពលសេនាមួយចំនួនបានចូលមកចាប់ពួកម៉ោយ៉ងដែរប៉ុន្តែចាប់ឯតាន់ម៉ោយ៉ងហ្នឹងហារៀបជើងព្រួមមិនអស់បានរឿងក៏បានបញ្ហាញពីមីក្រមជនច្បាំងនេះបន្តិចដែរគេហ្នឹងមិនទាន់បានចែងសកម្មភាពអ្វីនៅឡើយទេហើយនៅយប់នេះគេចាប់ដ้ามក្អោឈៀមចេញមកជាមណ្ណាបណ្ដាហើយលុះដល់ព្រឹកឡើងយើងបានឃើញថាពួកម៉ោយ៉ងនោះបានមកដល់សិលាបានមកដល់ទឹកដីសិលាហើយបានចូលរៀបជង្វៀងទៀតហើយព្រះរាជានៅសិលានេះទទួលស្វាគមន៍ពួកម៉ោយ៉ងមែនទែនព្រះអង្គថែមទាំងឲ្យពួកម៉ោយ៉ងនោះប្រាស្រ័យសមត្ថភាពរបស់គាត់ នៅសិលានេះព្រោះព្រះអង្គបានលើថាគាត់នឹងបកកាយគិតលេខគិតរឿងចំណែងគិតរឿងខាតសបើមណាប្រកនេះដែរម៉ៅយ៉ងហ្នឹងបានមកដល់មេក្រមជនច្បាំងដើម្បីឲ្យគាត់នឹងទៅជួយរំដោះគូវុនភ្យោឲ្យដល់លោកមច្ឆាកូនមកប៉ុន្តែមេក្រមជនច្បាំងនោះថាតវងណាបជាឲ្យតែស្លាប់ស្ដាយទេណាអញ្ចឹងរឿងនេះគេមិនធ្វើឡើយម៉ៅយ៉ងក៏គម្រាមហ្មងអត់ធ្វើយ៉ាត់អត់មានឋានបរសា2ថ្ងៃទៀតណាទៅអត់បានឋានបរសាទេឯតេហိုင်းណាមេក្រមនេះហ่ะ លើបតែបានមកត្រាំទឹកលាងសម្អាតខ្លួនចាញ់ទេគេក៏មិនបានចង់ឲ្យប្រពន្ធរបស់គេនោះមកដោះលាងឲ្យគេដែរព្រោះគេមានក្លិនឈាមជាបិញខ្លួនស្បើមណាស់វាគួរឲ្យខ្ពើមរអើមព្រះនាងហ្នឹងຫຼັງយមព្រះនាងពុតជាអណិតប្តីណាស់នាងប្តីមោនោះគឺមករងទុក្ខលំបាកវេទនីទាំងផ្លូវកាយហើយនិងផ្លូវចិត្តព្រះនាងពុតជាសុំទោសមែនទែនហើយព្រះនាងក៏បានអោនមកថាមອດអនដាលបន្តិចទៅតាមពិតអនដាលគេចង់រស់នៅនៅភូមិឆ្លងភ្នំខ្មោចណាស់នៅទីនោះមានសេរីភាពហើយស្ងប់ស្ងាត់ល្អទោះបីជាมันមានកអាវស្អាតมันមានមៀប្រាក់ចាស់ដូចជា ແວງប៉ុន្តែគេບານທຸຈິດໃຫ້ການໄດ້គេມະເນວແວງນີ້ຫັ້ນຄືໄດ້ໄປແຕ່ປະເນียงສອດສາແຕ່ຫມ້ອງໃຫ້ພິນີ້ຫັ້ນກໍມັນສ ্লে ຕົມຫນັງໃຫ້ແນ່ຕ່າງອັກຄະນີ້ຊິຈອງກ້ານີ້ພ້ອງໄດ້ແອັດມິນກໍສົມອາກອນຕໍ່ດາວແຟນປກຫມົກມະເນໄດ້គេມີຊື່ຖ້ານឿນພິລົມກໍບານຕະເຊນໍຖ້າໂຈຈິດແອັດມິນໃຫ້ນឹងໂຈຈິດການສໍາໄລດືຂອງແອັດມິນອາກອນຊາແມ່ນແຕ່ນາໂອເຄຈຸກគ្នាជាមួយແອັດມິນທາງນີ້ຫມ້ອງຕຽນໃນວິດີໂອກ້າຍອມ